ៀងបានទៀតឬជឿសួស្តីនិស្សិតអគ្គិសនីសួស្តីពីព្រលាអីបងជំរាបលាបាទសួស្តីជំរាបលាចាំជួបគ្នានៅ vlog នេះទៀតពេលរ៉េពេលថ្ងៃថ្ងៃចាំធ្វើ vlog តទៀតបាទអូជា vlog ថ្ងៃច័ន្ទជាន់ដបលតែឥឡូវមកអង្គុយចាំកត្រកចុះទៅក្រោមវិញជាន់ទី22សន្តាគារដាវីតសន្តាគារដាវីតគោលការធ្វើនេះទៅបាយតោកាមីនឹងបោះអាសាទៅជាមួយនឹងមួយស្រួយទៀតបាយខាងចាំពេលថានឹងគេឲ្យឆៃខ្លាំងបើមិនជាឡើងមានដាក់ដល់ឡើងអត់មានទេ